ទិដ្ឋភាពបងប្អូនអ៊ំមីងគឺសង្គមពេជ្រប្របដែលគាត់បានមកចាំទទួលអំណោយរបស់អ្នកម្ដាយវងណាដែលបានផ្ដល់ជាឆ្នាំជាបកចែកជូនដល់បងប្អូនអ៊ំមីងពេជ្រប្រប ដៃប្រាប់ដៃប្រាប់មកបាទ កាឈូ ហើយអានេះទីចុកចាប់អាបាត់ទីចុកចាប់អានេះបាត់ហើយអានេះខាងដាក់សាយនេះអាក្រោមនេះហើយប្រាក់5000រៀលនិយាយបាទ បាទខ្ញុំយកលើកតែបាទលោកបងសូមជម្រាបជូនដល់បងប្អូនទាំងអស់អត់មើលដល់ខាងហ្នឹងហ្នឹងហើយក្នុងកម្មវិធីនេះមានឆ្នាំបាទមានឆ្នាំ3 6 4 6ហើយនឹងប្រាក់5000បាទទាំងអស់នេះក៏ជាទឹកចិត្តជាអំណោយរបស់អ្នកម្ដាយបងណេតបាទបានឧបត្ថម្ភដល់បងប្អូននៅវត្តព្រៃក្របយើងនឹងដែរក្នុងហ្នឹងក៏មានអ្នកម្ដាយសៀងសូតដែរក៏ចូលរួមក៏បានចូលរួមណាបាទជាពិសេសលោកម៉ៅគឹមអ្នកស្រីនូបន្ទីគាត់បានចូលរួមជាប្រាក់ចំនួន100ដុល្លារក្នុងកម្មវិធីនេះណាបាទហើយមានអ្នកម្ដាយធៀបហាប់និងលោកអែមសម្រាប់អ្នកស្រីកំហឿងគាត់បានឧបត្ថម្ភប្រាក់100ដុល្លារដែរនិងអ្នកស្រីគឹមហ៊ីងព្រមទាំងស្វាមីនិងកូនចៅរបស់គាត់ក៏បានចូល5 100ដុល្លារដែរបាទក្នុងកម្មវិធីនេះអញ្ចឹងក្នុងនេះគាត់នឹងជម្រាបបងប្អូនឆ្នាំមួយកញ្ចប់ប្រាក់5000ចែកជូនបងប្អូនយើងនៅនេះអញ្ចឹងខ្ញុំចាប់តាមធ្វើការខ្ញុំបានចាប់តាមចែកឲ្យបងប្អូនចែកធ្វើអីចែកលឿនចែកអីជួយឲ្យអត់អីទេម៉ែ អត់គេអ្នកចាយ ឃើញណាតគុណឃើញណាតគុណបងបងអញ្ចឹងបានណាម៉ែចែកឲ្យពេលវេលាទីអើយតោះយើងចាប់តាមចែក គេអត់យកម៉ែចែកឈឺទេអត់យូរពេកបានធ្វើគាត់បានយូរទៅវិញ អត់បាទទេបាទគាត់ដែរ ផ្ទះអត់និយាយយើងបងស្រីនេះអំណោយសម្រស់បាទមានតាមពីផាត់ការដល់ជាប្រដ្ឋជាបរិស័ទទាំងអស់ដែលបានមានវត្តមានក្នុងវត្តនេះនេះខ្ញុំអរគុណសូមជូនពរជោគជ័យស្រីគុណសុខប្រការដល់បងចាស់ទៀតឲ្យបានសេចក្តីសុខចម្រើនហើយឲ្យមានសុខវែងវែងអស់នេះហើយអរគុណណាស់ក្នុងនេះសូមបងក្រាបពរដល់ព្រះសម្មាសម្ពុទ្ធជាមួយយើងខ្ញុំទាំងអស់គ្នាដែលសូមអនុមោទនាបាទសូមយើងថាឲ្យពរទាំងគ្នាបាទអោទៅសាពាំងសូមពាំងកលៀងសូមពាំងពលគឺសេចក្តីចម្រើនដល់ល្អក្រុមយ៉ាងចូលមានដល់ចែរាអានទៅសាបទេវតាសូមទេវតាទាំងពួងទាំងឡាយចូលរក្សានៅចែតាមកពុនធាអនុភាវេអ្នកដោយអនុទាំងពួងសព្វសង្ឃាអនុភាវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសោទេហោតនិរន្តរងសូមសេរីសួស្តីចូលមានដល់ចែឲ្យបានប្រពេលកំបីមានបានមកហើយសូមសាច់សតអស់នេះទេវាកន្ថ្វានិវេតយងសាពេលរបស់ទុនេះ តាមយកស្លាវិញបាទជាឡាតាម ម៉ែយើងណានេះឆ្នាំគាត់ជូនគាត់ទៅ មកបាយមកមីងជួយជួយជួយមីងជួយមីងជួយមីងជួយជួយមកជួយជួយមកមីងបាទបាទតោះតោះមានបានជួយ សុំគាត់មកវិញបានពុំច្រើនណាស់ក្នុងនេះ ចិត្តអីបងចិត្តអីចឹងហើយគាត់ទៅធំជាង តោះតោះ គាត់ធំឡើយ បឹងណាបឹងអរគុណបងបងបាត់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 អូយឆ្នាំខំអូនទៅងួនទៅឆ្នាំមកវិញ នេះកូននេះតាំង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  បានអូនអូនសៅសៅ เอามาจักវិញ លើទូរស័ព្ទតិចមិនឲ្យមិនឲ្យមួយមួយមួយครับសំចុងភៅសំចុងភៅបាទនោះកាមេរ៉ាអរគុណបាទមានតែមានហាក់លុយមិនបានសុំមកវិញទៅហេ បានទៅទៅត្រង់មកនឹងខ្ញុំជូនពរលោកយាយបងប្អូនចែកទាំងអស់នៅតែបាននៅទីកន្លែងហើយក៏មកជួបស្រីទៅច្រើនបានទៀតយករួមមានបានមានរោគមានទេបានទេ អត់ឆ្នាំដែរអត់ទេអត់ទេ នេះចែកឲ្យមិនយល់ទេ ដល់បាទយប់អេបាទទីសុខទីដល់របស់លោកទានេះ ដៃទៀតតិចមានដៃទៀតតិចបាទបាទមានពុនបាទនេះមានពុនបាទបាទ កាយនេះ អូតែនេះអូនេះមក ចែកមិនទេ នេះមាននៅក្នុងមានច្រើនទេ ต้องมาแต่เอาไม่ អូចែកសិនកូន រូបថងមិញរូបថង ធំធំទៅទៀត តាមណៃបានចាស់បានផ្ញើមកខ្ញុំបានគូទីដល់ម្ចាស់អរគុណម្ចាស់ច្រើនម្ចាស់ ជា កាបុលីហើយបែបបងកាបុលី ចង់នេះប៉ុនម៉ៃប៉ុននេះវាម៉ៃយកចែកគ្នាចែកគ្នានោះអូនចាន់ប៉ុនម៉ៃហ្នឹងនេះបងចៅមួយណាមួយម៉ៃប៉ុនដែរប៉ុនតែខំខំពីម៉ៃហ្នឹងនេះមកមក ចូលហូ អូ ចៃទៅមកតាមហ្នឹងណាហើយលេខតិច ទឹកម៉ៃគេដែរចែអើយបានតគូហើយខ្ញុំអរគុណចែណាចែសូមចែបានក្រិចសុខបាយណាចែណាសូមជូនបានយូរយូរ អូន ដល់ទូច អូនអូនអូនគាត់ទៅមកហើយអូនទៅមកនេះប៉ុនម៉ៃប៉ុននេះបើគាត់ថាឲ្យប្រពន្ធទៅវិញឯនេះគាត់ទៅទូចពីនេះទៅទូច បានតាមមកអរគុណចែណាដល់តាមនេះឲ្យសុខមកហើយចែបែណាមានលោកគេចាំនិយាយទូរស័ព្ទតនេះវិញចាំនិយាយទូរស័ព្ទតនេះបាន នេះម៉ែ បាទឆ្នៃបានទទួលការខ្ញុំបានចាំទទួលការសូមថ្លែងទៅបាទហើយ ហើយចាប់មានយ៉ាងមានយ៉ាងនិយាយបានទូណែមានយ៉ាងនៅពេទ្យទេណោះអត់បានមកទេខ្ញុំចាយបានពេទ្យសុខបាយ ម្នាក់5រៀលហ្នឹងណា តោះទៀតជួយ និយាយខិននិយាយខិន តោះទៀតចាយចាយបញ្ជាក់ផងចាយ យាយពេទ្យខ្ញុំយកជំនួសម៉ែម៉ែពេទ្យខ្ញុំជួយពោ តាសក់ស នោះហើយគេនេះម៉ែ គេតាសក់ស ទៀមផ្សាយ បងបានបានទូគាត់គប់ប្រាក់ហើយ ច្រើនទៀមទៀតធ្វើក្រុមកំផ្លាយណាសម្រាប់ចូលចុចក្តីប្រាថ្នាអ៊ំ យាយណា យាយងាម៉ែយាយងា ហើយលីទៀតនេះ ចាយណាចាយបានចាយយាយបង លឿង អូចាយទីបាត់ពេលខ្ញុំអរគុណបានលោកអ៊ំលោកអ៊ំហើយហើយនឹងបងអូនអញសម្រាប់នឹងបងអូនជំរឿនខ្ញុំមានអំណរអរគុណមានអ្វីតបស្នងសងគុណទេខ្ញុំមានតែរៀមដៃគាត់តបស្នងសងគុណដល់ចំពោះតែលោកនឹងលោកអ៊ំនឹងលោកអ៊ំទៀតហាត់នឹងលោកអ៊ំណេតនឹងលោកអូនទៀតហាត់សូមឲ្យបានជួបតែក្តីសុខក្តីច្រើនសូមឲ្យទេវតាជួយថែរក្សាទទួលដល់ជួបប្រទេសតែក្តីសុខក្តីច្រើន គាត់ដល់តែចែកទៀមបានសុខអាយុយូរយូរសុខទេអាចជួយថែសារចែកបាទយូរវែងទៅបាត់ទៅមកជាមួយគ្នាបាទយូរទៀត អានេះតទូចឲ្យម៉ែអូនយកជំនួសទៅគាត់តាមបាយសុំចុងភៅ ចាយតិចទៀតតិចចាបាទ ជូនពរជ័យបានដីសុខដីច្រើន ជូនពរចែបានដីសុខដីចម្រើនដល់ទៅជាមនុស្សដល់កូនចៅហើយអរគុណចែណាស់ដែលចែបានឲ្យជាអំណោយមកដល់បងប្អូនបងក្មួយនៅក្នុងភូមិព្រៃទ្រាប់នេះសូមចែបានដីសុខដីចម្រើនដល់ទៅរហូតចែណា មកនួនអូនជូនពរបងប្អូនខាងពូទៀនបងហើយអូនជូនពរបងបាត់ដីសុខដីចម្រើនបាត់បីការបាត់បតិការបាត់ទៀនហាបាត់ណាបាត់បាច់យោដីខ្មានណាបាទអរគុណបងពីក្រោយទៀត នេះបាទ មកសូត្រគាត់ជូនមកឯង សូត្រអើយខ្ញុំអរគុណណាស់សូត្រណាសូត្របានស្ដីសុខដីច្រើនកុំឲ្យមានរោគទៀតទៀតទីសុំទៅស្ដីសុខណាសូត្រណាសូត្រសូត្រ ណាមានម៉ែនេះ អូម៉ែនេះបាទ ចឹងវាច្រើនពី បាទ 3ដងនេះ ចៅដល់មកខ្លួនដល់ហើយចៅទៅដល់ទៀតបាយណាចៅណា ធំធំ อย่าลืมนะ ម្ចាស់ខ្ញុំសូមអរគុណដល់ម្ចាស់ដែលបានឲ្យលុយមកចៅនេះចៅសូមអរគុណដែលបានចំនួន100ដុល្លារម្ចាស់ចៅសូមអរគុណច្រើនម្ចាស់ចៅសូមអរគុណម្ចាស់សប្បាយហូត បានបើលឿម110ដុល្លារ100បានមិញមុននេះទៀតបង តែ បាញ់ស្បត់ងាយ លោកអង្គទៀតហើយនឹងដែរលោកម៉ែអ៊ំឯងហើយលោកអូនឯងតែសម្រាប់ហើយនឹងរឿងខ្ញុំមានអំណរអរគុណច្រើនដែលបងអូននិងអ៊ំបានជួយឲ្យទៀនខ្ញុំដែលបានឲ្យខ្ញុំនេះតែយកមកតម្រង់ផ្ទះខ្ញុំសូមអរគុណច្រើនដែលជួយផ្ទះតែស្ដីចប់ទៅច្រើនសូមឲ្យទេវតា ជាង ជួយ បានបានកន្លងឈ្មោះនិយាយមួយបាន ម្ចាស់នេះខ្ញុំទទួលបាន5រៀលបត់មកកណ្ដាស់ទៀតម្ចាស់ខ្ញុំសូមអរគុណច្រើនម្ចាស់ហើយខ្ញុំសូមអរគុណដល់អ៊ំឯងសម្រាប់ដែលគាត់បានឲ្យខ្ញុំ10ដុល្លារខ្ញុំសូមអរគុណអ៊ំច្រើនខ្ញុំសូមជូនពរដល់អ៊ំសម្បត្តិការសម្បត្តិសម្បត្តិការសម្បត្តិចាស់សម្បត្តិពេទ្យដល់ម្ចាស់នេះនឹងលោកយាយពេទ្យហាប់ហើយនឹងលោកយាយឯងលោកអ៊ំឯងសម្រាប់និងលោកអ៊ំគុំហឿនខ្ញុំសូមជូនពរដល់អ៊ំអស់ហើយសម្បត្តិបីការតែចៅបានធ្វើបន់ប្រមាណចៅសូមជូនពរសូមស្មានចៅធ្វើនៅប្រទេសស្រុកខ្មែរដែរលោកយាយ ខ្ញុំបាទខ្ញុំពីបែសូមអរគុណមកជូនពរមក បានបាយអន់ថ្ងៃមុនអញ្ចឹងកូនសំអានពាក្យពេចន៍ដែលម៉ែបានប្រាប់ខ្ញុំចូលដល់ទៅម៉ែណាបាទពិធីពេជ្រនេះអន់របស់អ្នកម្ដាយវងសំណាងអ្នកម្ដាយវងណេតអ្នកម្ដាយសៀមសួតថ្ងៃនេះគឺជាថ្ងៃ500ខែកដឹកឆ្នាំម្សាញ់ស័ក្តិ2569ពុទ្ធសករាជ2569ត្រូវនឹងថ្ងៃច័ន្ទទី10ខែវិច្ឆិកាឆ្នាំ2025ថ្ងៃនេះនៅវត្តព្រៃទ្រាប់អ្នកម្ដាយវងសំណាងអ្នកម្ដាយវងណេតអ្នកម្ដាយសៀមសួតបានរួមគ្នាធ្វើពិធីកិច្ចរៀបបណ្ដដែលបានបាយអន់ពីថ្ងៃមុនចំពោះកូនចៅគាត់ខ្ញុំសូមរៀបរាប់ឈ្មោះដូចតទៅ1ឈ្មោះសុគន្ធនារីហៅយេ2ឈ្មោះប៊ុនសេតហៅសក្តិនិន3ឈ្មោះមីលីហៅបើ4ឈ្មោះប៊ុនសោម5ឈ្មោះរតតាតែខ្ញុំបានបាយអន់សូមឲ្យកូនចៅខ្ញុំពិចារណាទាំងអស់បើមានទុកទោសមានរឿងរ៉ាវណាមួយសូមឲ្យខត់ទោសនោះក៏វាជាឲ្យឆ្ងាយបើមានជំងឺអ្វីមួយនៅក្នុងខ្លួនសូមឲ្យសញ្ញាសាកសូន្យជាសះស្បើយជារៀងរហូតកុំឲ្យមានរឿងរ៉ាវអ្វីកើតឡើងសោះចំណែកលោកម៉ៅគឹមនិងអ្នកស្រីនោះមន្ទីរដែលបំរុងឲ្យគាត់ឆ្លងរោគគ្នារោគដែលនៅក្នុងខ្លួនឬរោគជំងឺអ្វីមួយនោះសូមកុំឲ្យមាន កុំឲ្យឃើញនៅរូបសញ្ញាណាមួយឲ្យសោះសូមឲ្យបានទទួលជោគជ័យរហូតតទៅរីឯលោកនេទាំងស្រីដែលបានដាក់ពាក្យចូលធ្វើការក្នុងក្រុមហ៊ុនមួយសូមឲ្យលោកនេទាំងស្រីបាទសម្ភារជាប់បានចូលធ្វើការតាមបំណងប្រាថ្នារបស់លោកផងចុះបាទការបែបបទរបស់ខ្ញុំប្រកាសណាមានព្រះអង្គចំនួន13វត្តវត្តទី1ព្រះអង្គព្រៃចង្ក្រានវត្តទី2ព្រះអង្គបាទក្នុងទៀតទី1ព្រះអង្គព្រៃចង្ក្រាននៅខេត្តព្រៃវែងទី2ព្រះអង្គវត្តខេត្តកណ្ដាលទី3ព្រះអង្គវត្តដំណាក់7ទី4ព្រះអង្គវត្តអាលឹកទី5ព្រះអង្គវត្តសន្សំកុសលទី6ព្រះអង្គវត្តពោធិវង្សទី7ព្រះអង្គវត្តពោធិខិតវត្តពោធិវិលព្រះអង្គវត្តលៀបទី9ព្រះអង្គសំណោះទី10ព្រះអង្គសំរងក្នុងទី11ព្រះអង្គវត្តរាជនួនកែវទី12ព្រះអង្គវត្តពិភិតទី13និងព្រះអង្គវត្តព្រៃត្រង់បាទរៀបរាប់មាន13វត្តអញ្ចឹងថ្ងៃនេះខ្ញុំពិចារណាសូមនិមន្តព្រះអង្គគ្រប់វត្តដែលបានរៀបចំរៀបរាប់ខាងលើនេះនិមន្តយើងមកវត្តព្រៃត្រង់ឥឡូវនេះថ្ងៃនេះខ្ញុំពិចារណាអ្នកដៃវងសំណាងអ្នកដៃវងណេតនិងអ្នកដៃសៀងសួនព្រមទាំងកូនចៅបានធ្វើពិធីលាមាត់លាអលាបណ្ឌិតដែលបានដៃបន់ថ្ងៃមុនពេលនេះកូនចៅបានទទួលជោគជ័យសេរីសួស្តីជ័យមង្គលពីព្រះអង្គមានសេចក្តីសុខចម្រើនដូចបំណងមែនដើម្បីបញ្ចប់ពិធីលាបណ្ឌិតខ្ញុំប្រកាសណាបានយកដង្វាយថ្វាយប្រធានព្រះអង្គមានការជួបការចន្ទធូការគ្រប់មុខមានផ្លែឈើជាច្រើនមុខមានទៀននិងធូបជាដើមដើម្បីរៀបចំពិធីកិច្ចលាបណ្ឌិតចាប់តាំងពីពេលនេះតទៅជាទីបញ្ចប់ខ្ញុំសូមជូនពរសូមឲ្យកូនចៅមានសេចក្តីសុខគ្រប់ក្រុមគ្រួសាររហូតដល់រៀងទៅសូមអរគុណនិងអរគុណចប់ហើយម៉ែមានតែប៉ុណ្្នឹងហើយអស់ហើយម៉ែកិច្ចលាបណ្ឌិតបានចប់អស់ហើយម៉ែណាបាទក៏ត្រូវយ៉ាងម៉េចម៉ែជាស្រ័យផងហើយចូលទៀត។